សួស្តីបងប្អូនទាំងអស់គ្នាបាទជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូដែលយើងនិយាយអំពីម៉ូតូក្នុងស្តុកហាង Sakura បាទថ្ងៃនេះយើងជួបគ្នាជាមួយនឹង model ម៉ាក Super Cub 50cc បាទជាប្រភេទម៉ូតូដឹកកបានប្រើប្រាស់កបានបាទជាផលិតផលរបស់ប្រទេសជប៉ុនហើយពណ៌ក្រហមនេះគឺទើបតែចូលស្តុកថ្មីថ្មីទេណាបងប្អូនបាទតោះចឹងយើងកុំឲ្យខាតពេលយូរយើងចាប់ដើមមើលរូបរាងវាទាំងអស់គ្នាណាSakura Enterprises បាទប្រភេទនេះដែរគឺមានឆ្នាំវាគឺឆ្នាំ2018បាទ2018គឺរូបរាងវាស្អាតមែនទែនវាខុសពីសេរីទាបណាបាទចង្កៀងវាគឺចង្កៀង LED ឯណាបងប្អូនបាទអញ្ចឹងបងប្អូនចង់យកទៅប្រើប្រាស់បាទជិះធម្មតាក៏បានប្រចាំថ្ងៃធម្មតាក៏បានឬក៏បងប្អូនអាចយកទៅដឹកបាទទៅដឹកអីវ៉ាន់ក៏បានដែរប្រភេទនេះគឺចំណេញមែនទែនណាគឺចំណេញមែនទែនបងប្អូនចង់ប្រើប្រាស់ក៏បានដឹកអីវ៉ាន់ក៏បានបាទរៀនក្រោយវាគឺធំល្អណាបាទរៀនក្រោយវាគឺធំល្អណាបាទម៉ូតូនេះមកគឺខ្ចីញញតែម្ដងណាបងប្អូនបាទស្អាតបាទទាំងខ្នងទាំងកាំអីគឺស្អាតមែនទែនណាបងប្អូនបាទហើយប្រឡុកម៉ាស៊ីនក៏នៅអេមដែរបាទយើងអត់មានធ្វើការដោះរុះរើអីកន្លែងណាទេគឺសំណុំស៊ីនមកតែម្ដងណាសំណុំស៊ីនមកតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍រុះរាន់ឡើងមកណាបាទរុះរាន់ឡើងមកព្រោះដោយសារនៅក្នុងស្តុកយើងមានតិចមែនទែនណាពួកប្រភេទនេះណាបាទប្រភេទនេះមានតិចមែនទែនបាទកុងទ័របាទកាឡូគឺស៊ីនបាទហើយនេះគឺយើងមានកម្ដៅដៃទៀតនៅពេលដែលបងប្អូនប្រើនៅខែត្រជាក់ណាបាទបងប្អូនប្រើនៅខែត្រជាក់បាទកម្ដៅដៃគឺមានបាទម៉ាស៊ីនអេមម៉ាស៊ីនស្ងាត់អណាបងប្អូនបាទម៉ាស៊ីនស្ងាត់ល្អមែនទែនណាបងប្អូនម៉ាស៊ីនគឺនៅអេមតែម្ដងណាបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចំពោះ model Mac Super Cub នេះបាទរុះរាន់ធ្វើការទំនាក់ទំនងវាសារនៅក្នុង stock យើងមានតិចមែនទែនបាទបងប្អូនធ្វើការទំនាក់ទំនងតាមរយៈ Facebook Page ក៏បានលេខទូរស័ព្ទក៏បានឬក៏បងប្អូនអាចអញ្ជើញមកទីតាំងផ្ទាល់ក៏បានដែរទីតាំងគឺនៅលើផ្លូវ327ជិតសាលាអន្តរទេវីឬក៏ជិតសាលាខណ្ឌកំពង់ថ្មីបាទបងប្អូនចង់បង់រំលោះក៏បានទិញដាច់ក៏បានបងប្អូនចង់កម្មង់ម៉ូតូពីប្រទេសជប៉ុនមកក៏បានដែរគ្រាន់តែចូលទៅកាន់ website www.motojapon.jp បងប្អូននឹងឃើញម៉ូតូច្រើនម៉ូតច្រើនម៉ាកបាទជាចុងក្រោយនៅវីដេអូសូមអរគុណសូមជម្រាបលា